បាទ OK ជំរាបសួរអ្នកគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបានម្ដងទៀតហើយអ្នកនរគ្នាអំបែន OK ថ្ងៃនេះគឺយើងមកធ្វើការប្រាប់ជាមួយនឹង event ថ្មីថ្មីទៅដល់អ្នកគ្នាទៀតហើយហើយបើសិនជាអ្នកគ្នានៅតែគាត់ចង់ដឹងថា event ហ្នឹងគឺមានអីគេខ្លះអ្នកគ្នាកុំភ្លេចតាមដានវីដេអូនេះពីដើមរហូតដល់ចប់ហើយបើសិនជាអ្នកគ្នានៅតែក៏មិនទាន់បានជួយចុច Subscribe ទេអ្នកគ្នាកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំបានម្នាក់មួយផងគ្នាយើងហើយសម្រាប់វីដេអូនេះគឺខ្ញុំធ្វើយើងយឺតបន្តិចគ្នាយើងបាទស្អីគឺខ្ញុំធ្វើនៅស្រុកចឹងទៅគឺអត់មានពេលវេលាធ្វើទេគ្នាយើងអញ្ចឹងគឺសូមអធិស្ឋានដល់អ្នកគ្នាខ្លាំងមែនតើOK តោះឥឡូវយើងមើលជាមួយនឹង event ទី1 event ទី1នេះគេនឹងធ្វើការ collab បាទ Free Fire របស់យើងនឹងជាមួយនឹង animation មួយដែលដែលអ្នកគ្នាធ្លាប់មើល animation មួយហ្នឹងហើយបាទគឺជា Dragon Ball អ្នកគ្នាបាទគឺស្អាតខ្លាំងមែនតើជាមួយនឹងឈុតនិយាយទៅគឺឈុត animation មួយនេះគឺស្អាតស្អាតខ្លាំងមែនតើណាគ្នាយើងបាទហើយអធិស្ឋានមែនតើសម្រាប់សំឡេងដែលខ្ញុំនិយាយអត់សូវលឺស្អីចឹងគ្នាយើងបាទក៏សារតែខ្ញុំធ្វើវីដេអូនៅស្រុកហើយណាមួយនៅក្នុងវីដេអូនេះគ្នាយើងបាទគឺខ្ញុំធ្វើលក្ខណៈថាវីដេអូគឺខ្លីទេគ្នាយើងបាទធ្វើតែ4នាទីទេតោះឥឡូវយើងមកមើលជាមួយនឹង event ទាំងអស់គ្នាថាវាមានជាមួយនឹង skin នេះគេខ្លះហើយសម្រាប់ skin នេះគ្នាអើយបាទចេញមួយណាក៏បានដែរគ្នាយើងបាទគឺស្អាតស្អាតខ្លាំងមែនតើនិយាយទៅអ្នកគ្នាអាចមើលត្រួសត្រាសបានណាគឺស្អាតស្អាតខ្លាំងមែនតើហើយបើខ្ញុំវិញខ្ញុំឲ្យ rate 10លើ10តែម្ដងគ្នាយើងអ្នកគ្នាមើលទៅបាទគឺស្អាតស្អាតខ្លាំងមែនតើប៉ុន្តែវាអត់ទាន់ចេញជាមួយនឹង skin កាភ្លើងទេណាគ្នាយើងបាទបើចេញជាមួយនឹង skin កាភ្លើងទៀតដឹងជាវាថ្លៃប៉ុណ្ណាទេបាទគ្រាន់តែចេញ skin animation មួយមួយគឺថ្លៃប៉ុណ្ណឹងហើយដល់ការចេញ Naruto កប់សេរីហើយសម្រាប់ event នេះផងដែរគឺវានឹងធ្វើការចេញនៅខែ1គ្នាយើងមក2026យើងនឹងបាទ OK តោះឡើយយើងមកមើលជាមួយនឹង event collab មួយទៀតបាទគឺជា event របស់អីគេអឺរឿងស្គេជូជូ ជូជូកៃសិនមែនគ្នាបើគឺខ្ញុំអត់សូវចេះមើល animation មួយហ្នឹងឯងបាទនេះគឺខ្ញុំស្គាល់តែ player មួយនេះមួយគាត់ដែលគាត់ឈ្មោះថាស៊ូកាណានិយាយទៅក្នុងរឿងហ្នឹងគឺខ្ញុំស្គាល់តែស៊ូកាណាមួយទេគ្នាយើងអញ្ចឹងទៅបើ animation ហ្នឹងចេញមែនខ្ញុំនឹងធ្វើការចាប់យកជាមួយនឹងស៊ូកាណាឯងដល់ស្អីគឺខ្ញុំស្គាល់តែស៊ូកាណាមួយទេនេះហើយកណ្ដាប់ដៃនេះគឺជាកណ្ដាប់ដៃគ្នាបាទកណ្ដាប់ដៃក្នុងរឿងជូជូកៃសិនគ្នាបាទហើយបើខ្ញុំអានខ្ញុំអានចំណងរឿងជើងរឿងខុសនេះគ្នាកុំភ្លេចអធិស្ឋានខ្ញុំផងហើយគឺអ្នកគ្នាបាទគឺនិយាយបើខុសរហូតខ្ញុំនិយាយដិតទីអីហើយសារៈ event នេះផងដែរវានឹងធ្វើការចេញនៅខែ1ថ្ងៃទី14គ្នាយើងបាទគឺ M ស្លេមខ្លាំងមែនតើOK តោះឥឡូវយើងមើលជាមួយនឹង event Sky Deal ម្ដងសម្រាប់ event Sky Deal នេះគឺខ្ញុំមិនទាន់បានប្រាប់ជាមួយនឹងថ្ងៃចេញទេហ្នឹងខ្ញុំធ្វើការប្រាប់ជាមួយនឹងថ្ងៃចេញរបស់វាហើយសម្រាប់ថ្ងៃចេញរបស់ event នេះគឺវាចេញថ្ងៃទី6ថ្ងៃទី7ខែ12គ្នាបាទគឺ M ស្លេមខ្លាំងមែនតើបាទនិយាយទៅបើចេញបែបនេះទៀតខ្ញុំធ្វើការដាក់យកស្អីគឺដាក់ចេញជាលក្ខណៈបែបហ្នឹងគឺខ្ញុំហេងអញ្ចឹងណាគ្នាយើងបាទហើយ OK តើឥឡូវយើងមើលជាមួយនឹង event បន្ទាប់ទៀតនេះគឺជា event ចុងក្រោយឲ្យគ្នាយើងបាទគឺជា event ធំជាងគេតែម្ដងណានេះសម្រាប់ឈុតមួយនេះហើយសម្រាប់ឈុតមួយនេះគឺខ្ញុំតាមខ្ញុំដឹងគឺចាប់មិនក្រោម30ដុល្លារទេគ្នាយើងបាទគឺវាស្អាតហើយឈុតមួយនេះមកដែរវានឹងធ្វើការចេញថ្ងៃទី1តែម្ដងខែ12ហើយវាមានជាមួយនឹងក្របីតកមានដាវមាន banner អីផ្សេងផ្សេងទៀតគ្នាយើងបាទហើយដាវក៏វាស្អាតដែរប៉ុន្តែគឺអត់ចង់បានទេដោយសារអីគឺ skin កន្លែងហ្នឹងគឺថ្លៃថ្លៃខ្លាំងគ្នាយើងខ្ទង់ចំណាយ30រៀលបានចាប់បានហើយអញ្ចឹងទៅគឺយ៉ាចេញមកអ្នកគ្នាបើមានលុយនេះចាប់បើអត់លុយបើចាប់ទេគ្នាយើងដោយសារអីវិញនេះគឺ VC ច្រើនខ្លាំងតែម្ដង30រៀលទេណគឺវាអ៊ីតអ៊ីតអ៊ីតមកតំផឹងតែម្ដងណាគ្នាយើងបាទហើយនេះគឺជា item ដែលវាចេញនៅថ្ងៃហ្នឹងបាទ គឺច្រើនខ្លាំងមែនតើបាទមានសាកសពមាន skin អាវនឹងអីផ្សេងផ្សេងហើយនឹងគ្នាយើងហើយវីដេអូនេះផងដែរគឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកគ្នាជួយចុច subscribe នៅ channel ខ្ញុំឲ្យបាន 2K subscriber ហើយគឺមានគ្នាយើង comment ច្រើនខ្លាំងមែនតើថាខ្ញុំនឹងដូចស្រីបាទគឺសលេងស្រីហើយអ្នកគ្នា comment មកថាខ្ញុំប្រុសឬក៏ស្រីគ្នាយើងបាទតែណា comment ត្រូវបាទឲ្យ20ពេជ្រទុកចាប់ skin OK ហ្នឹងហើយវីដេអូនេះផងដែរគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយកុំភ្លេច like និង subscribe ពីខ្ញុំបាទ like វីដេអូនេះច្រើនច្រើនហើយ bye bye អ្នកគ្នា។